បាទគាត់ធ្លាប់បួសជាភិក្ខុសង្ឃគាត់បានក្លាយទៅជាចៅអធិការវត្ត បាទខ្ញុំបាទកំអឿនសូមគោរពនិងជម្រាបសួរដល់បងប្អូនទាំងអស់បាទជាទីគោរពបាទខ្ញុំបាទគឺជាស្ថាបនិកនិងជានាយកគ្រប់គ្រងរបស់ហូមលូខេសិនដែលជាស្ថាប័នបណ្ដុះបណ្ដាលផ្នែកខាងអាជីវកម្មបាទសូមអបអរសាទរបងប្អូនទាំងអស់គ្នានៅពេលនេះគឺយើងបានបើកប្រទេសឡើងវិញហើយយើងអាចមានលទ្ធភាពនៅក្នុងការស្ដារនិងអភិវឌ្ឍអាជីវកម្មរបស់យើងឡើងវិញបងប្អូនទាំងអស់គ្នាខ្ញុំសូមចូលរួមដើម្បី អាចជួយបងប្អូននៅក្នុងជ្រុងមួយបាទដែលតាក់ទងទៅនឹងការរើសការរៀបហើយនឹងការរក្សាបុគ្គលិកតើសកម្មភាពទាំង3នេះសំខាន់ប៉ុណ្ណាបាទខ្ញុំចង់ជម្រាបជូនបងប្អូនថានៅក្នុងភាពជាអ្នកដឹកនាំឬក៏យើងអាចនិយាយបានថានៅពេលដែលបងប្អូនចង់បើកអាជីវកម្មមួយយើងចង់តែងតែនាំអាជីវកម្មឲ្យរីកចម្រើនហើយទទួលបានជោគជ័យសំណួរសួរថាតើកត្តាអ្វីដែលធ្វើឲ្យយើងអត់ទទួលបានជោគជ័យ បាទនៅក្នុងកត្តាដែលនាំឲ្យយើងមិនទៅដល់គោលដៅគឺមានច្រើនប៉ុន្តែនៅក្នុងនោះកត្តាធំមួយបងប្អូនទាំងអស់គ្នាប្រហែលជាអាចឯកភាពជាមួយខ្ញុំថាយើងមានសុបិនហើយហើយយើងចង់ទៅដល់សុបិនរបស់យើងប៉ុន្តែយើងមិនអាចទៅតែឯងបានបាទយើងត្រូវទៅបបួលអ្នកដទៃបាទដែលជាបុគ្គលិករបស់យើងដូច្នេះការទៅបបួលមនុស្សដែលត្រូវបាទ ត្រូវការជំនាញណាបងប្អូនអញ្ចឹងហើយបានជានៅក្នុងការប្រកបរបរអាជីវកម្មនេះគឺយើងមានបញ្ហាមួយគឺរើសបុគ្គលិកអត់ត្រូវបាទអញ្ចឹងជំហានដែលរើសហ្នឹងគឺយើងរើសមិនបានត្រឹមត្រូវទី2យើងត្រូវរៀបពេលដែលយើងរើសបានហើយយើងត្រូវរៀបរៀបតាមមិនស្រួលអត់ត្រូវទៀតមានន័យថា យើងយកកំប្រុកឲ្យហែលទឹកយើងយកត្រីក្រាញ់ឲ្យឡើងដើមឈើឧទាហរណ៍ណាបាទហើយទី3នៅពេលដែលយើងធ្វើម៉េចឲ្យគាត់រក្សារៀបឲ្យត្រូវហើយរក្សាគាត់ឲ្យនៅជាមួយយើងហើយជាពិសេសនៅក្នុងសម័យបច្ចុប្បន្នបុគ្គលិកបាទជាពិសេសនៅក្មេងៗជំនាន់ក្រោយគឺថាគាត់មានរបៀបរបស់គាត់តោះតែយើងដឹងពីរបៀបរបស់គាត់ទៀតបាទនេះគឺជាចំណុចមួយធំបងប្អូនអញ្ចឹងហើយបានខ្ញុំសប្បាយរីករាយបាទដោយខ្ញុំបានទទួលនៅកិត្តិយសមួយពីលោ
បាទដែលគាត់គឺជាអតីតបាទជាថ្នាក់ដឹកនាំកំពូលបាទនៅក្នុងស្ថាប័នធនាគារអេស៊ីលីដាដែលល្បីឈ្មោះបាទដែលជាធនាគារចេញពីបាទដៃកូនខ្មែរហើយបានឈានទៅដល់ប្រទេសដទៃទៀតបាទប្រទេសភូមាប្រទេសឡាវជាដើមបាទអញ្ចឹងតើលោកគ្រូតាគាត់មានអ្វីពិសេសដើម្បីមកចែកជូនដល់បងប្អូនទាំងអស់គ្នាបាទខ្ញុំសូមអនុញ្ញាតបង្ហាញថាលោកគ្រូតាមានចំណុចពិសេស3បាទទី1គឺលោកមានចំណេះជំនាញផ្នែកខាងដឹកនាំនិងគ្រប់គ្រងបែបវិទ្យាសាស្ត្រដឹកនាំគ្រប់គ្រងនឹងបាទគាត់មានអាហ្នឹងដោយសារគាត់បានទៅរៀនហើយរហូតទៅរៀនដល់សាកលវិទ្យាល័យ Harvard ទៀតទី2គឺលោកមានបទពិសោធន៍ជាក់ស្ដែងបាទបទពិសោធន៍ធ្វើជាក់ស្ដែងមែនទែននៅក្នុងការរើសមនុស្សរៀបមនុស្សហើយនឹងរក្សាមនុស្សបាទបុគ្គលិកនៅក្នុងក្រុមហ៊ុនចំណុចទី3គឺគាត់មានធម៌បាទគាត់ធ្លាប់បួសជាភិក្ខុសង្ឃគាត់បានក្លាយទៅជាចៅអធិការវត្តបាទហើយក៏បានយកអ្វីដែលជារបៀបសច្ចៈភាពបាទជាធម៌ហ្នឹងធម៌មានន័យថាធម្មជាតិបាទដឹងពីធម្មជាតិដឹងពីធម្មជាតិរបស់មនុស្សហើយបានរៀបចំឲ្យមានសក្តិសមរមនីយកម្មមានន័យថាអាចបុគ្គលិកអាចរស់នៅជាមួយគ្នាបានល្អម្ចាស់អាជីវកម្មបូកជាមួយបុគ្គលិកបូកជាមួយអ្នកពាក់ព័ន្ធដទៃទៀតអាចរស់នៅជាមួយគ្នាដោយសក្តិសមរមនីបងប្អូនទាំងអស់ដែលជាម្ចាស់អាជីវកម្មអាចចូលរៀនបាទនៅក្នុងវគ្គពិសេសដែលលោកគ្រូតានឹងចែករំលែកសូមអរគុណ